can't make heads or tails យើងប្រើ clear idiom មួយនេះនៅពេលដែលយើងមិនអាចយល់ពីអ្វីមួយឬនរណាម្នាក់ដោយសារតែយើងមិនសូវដឹងច្បាស់ពីរឿងនោះឬក៏មនុស្សម្នាក់នោះជាធម្មតាយើងក៏អាចប្រើវាជាទម្រង់ឯកវចនៈផងដែរនោះគឺ can't make head or tail clear នេះកើតចេញពីការលេងបោះប្រាក់កាក់ឡើងលើភ្នាល់គ្នាថា head or tail ដោយខ្មែរយើងហៅថាក្បាលឬកន្ទុយពាក្យថា head តំណាងឲ្យចំហៀងនៃប្រាក់កាក់ដែលមានរូបក្បាលមនុស្សចំណែកឯពាក្យថា tail វិញតំណាងឲ្យចំហៀងដែលមានរូបតំណាងប្រទេសឬក៏តំណាងអ្វីមួយពេលយើងប្រើ clear ថា can't make heads or tails យើងសំដៅលើការមិនប្រកបចិត្តឬការមិនដឹងថាប្រាក់កាក់នឹងធ្លាក់នៅលើដៃយើងវិញនៅចំហៀងខាងណានោះទេឧទាហរណ៍ His handwriting is so bad that we can't make heads or tails out of it មានន័យថាការសរសេរអក្សរដោយដៃរបស់គាត់គឺអាក្រក់ណាស់ដែលពួកយើងមិនអាចយល់ថាគាត់ចង់សរសេរពីអ្វីនោះទេយើងក៏អាចប្រើវាជាទម្រង់ស្របផងដែរនោះគឺ make head or tail of something or someone មានន័យថាព្យាយាមយល់ពីអ្វីមួយឬក៏នរណាម្នាក់ប៉ុន្តែជាធម្មតាយើងប្រើ clear នេះជាទម្រង់បដិសេធ